សុយអែតរាយការណ៍ករណីដំបូងនៃមេរោគអុចស្វាកម្រិតគ្រោះថ្នាក់នៅខាងក្រៅទ្វីបអាហ្វ្រិកប្រិមត្តទរទេសិកជនសុយអែតបានរាយការណ៍ករណីដំបូងនៃជំងឺអុចស្វាកម្រិតគ្រោះថ្នាក់ដែលអង្គការសុខភាពពិភពលោកឬហៅកាត់ថា WHO ប្រកាសអាសន្នសុខភាពសាធារណៈជាសកលនេះជាករណីឆ្លងជំងឺអុចស្វាកម្រិតគ្រោះថ្នាក់នៅខាងក្រៅទ្វីបអាហ្វ្រិកដំបូងទីភ្នាក់ងារសុខភាពសាធារណៈរបស់ប្រទេសសុយអែតបានបញ្ជាក់ប្រាប់ទីភ្នាក់ងារសារព័ត៌មាន AFP ថាវាគឺជាប្រភេទវីរុសដូចគ្នាដែលបានរីករាលដាលនៅក្នុងសាធារណរដ្ឋប្រជាធិបតេយ្យកុងហ្គោចាប់តាំងពីខែកញ្ញាឆ្នាំ2023ទីភ្នាក់ងារនេះបានរាយការណ៍ថាមនុស្សម្នាក់ដែលបានស្វែងរកការព្យាបាលនៅរដ្ឋធានី Stockholm ត្រូវបានគេធ្វើរោគវិនិច្ឆ័យថាមានជំងឺអុចស្វាដែលបណ្តាលមកពីវ៉ារីយ៉ង់ក្លឺតអៃដោយជាករណីដំបូងដែលបង្កឡើងដោយវ៉ារីយ៉ង់ក្លឺតអៃត្រូវបានធ្វើរោគវិនិច្ឆ័យនៅខាងក្រៅទ្វីបអាហ្វ្រិកបុគ្គលនោះបានឆ្លងមេរោគនេះក្នុងអំឡុងពេលដំណើរទស្សនកិច្ចទៅកាន់ផ្នែកនៃទ្វីបអាហ្វ្រិកជាទីតាំងដែលមានការផ្ទុះដ៏ធំនៃជំងឺអុចស្វាវ៉ារីយ៉ង់ក្លឺតអៃនេះបើយោងទៅតាមអ្នកជំនាញខាងរោគរាតត្បាតលោក Manus Gislen លោក Gislen បានបញ្ជាក់ថាអ្នកជំងឺកំពុងទទួលការថែទាំទីភ្នាក់ងារនេះបានបន្ថែមថាប្រទេសសុយអែតត្រៀមខ្លួនរួចរាល់ក្នុងការធ្វើរោគវិនិច្ឆ័យចតាល័យសានិងព្យាបាលមនុស្សដែលមានជំងឺអុចស្វាដោយសុវត្ថិភាពយោងតាមមជ្ឈមណ្ឌលអឺរ៉ុបសម្រាប់ការបង្ការនិងគ្រប់គ្រងជំងឺឬហៅកាត់ថា ECDC ហានិភ័យចំពោះសាធារណជនទូទៅនៅតែមានកម្រិតទាបហើយមិនមានផលប៉ះពាល់ដោយសារអ្នកជំងឺដែលមានជំងឺអុចស្វាកំពុងទទួលការព្យាបាលនៅក្នុងប្រទេសនោះទេការផ្ទុះឡើងនៃជំងឺអុចស្វាក្នុងសាធារណរដ្ឋប្រជាធិបតេយ្យកុងហ្គោបានសម្លាប់មនុស្ស548នាក់ចាប់តាំងពីដើមឆ្នាំនេះមេរោគនេះត្រូវបានរកឃើញដំបូងលើមនុស្សក្នុងឆ្នាំ1970បណ្ដាលឲ្យមានគ្រុនក្តៅឈឺសាច់ដុំនិងដំបៅស្បែកធំដូចពងបែកវាគឺជាជំងឺឆ្លងដែលបង្កឡើងដោយមេរោគឆ្លងទៅមនុស្សដោយសត្វដែលមានមេរោគប៉ុន្តែក៏អាចឆ្លងពីមនុស្សទៅមនុស្សតាមរយៈការប៉ះពាល់គ្នាផងដែរគូបញ្ជាក់ថាអង្គការសុខភាពពិភពលោកឬហៅកាត់ថា WHO បានប្រកាសការផ្ទុះឡើងនៃជំងឺអុចស្វានៅក្នុងប្រទេសកុងហ្គោនិងកន្លែងផ្សេងទៀតនៅក្នុងទ្វីបអាហ្វ្រិកជាគ្រាអាសន្នជាសកលកាលពីថ្ងៃពុធទី14ខែសីហាជាមួយនឹងករណីឆ្លងដែលត្រូវបានបញ្ជាក់ក្នុងចំណោមកុមារនិងមនុស្សពេញវ័យនៅក្នុងប្រទេសជាង12នឹងទម្រង់ថ្មីនៃមេរោគរីករាលដាលខណៈកម្រិតនៃការចាក់វ៉ាក់សាំងទៀប